ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចាស់គណៈនេះផងដែរនាងខ្ញុំមានព័ត៌មានកំសាន្តមួយចាយកមកជម្រាបជូនដែលមានចំណងជើងថាស្អាតពេកហើយពេលជាជាតែងឆ្លៀកឈុតកូនក្រមុំឡើងទុនភ្លន់ស្អាតខ្លាំងចាពិធីការនីឆ្នាំរៀងតូចច្រឡឹងសម្ដីចាក់ទឹកមិនលិចកញ្ញាជីជីកាន់តែមានឈ្មោះល្បីល្បាញបើទោះបីចូលសិល្បៈច្រើនឆ្នាំក៏ពិតមែន ដោយនាងមានទាំងសមត្ថភាពនិងរូបសម្ផស្សស្អាតផុសផង់គួរឲ្យចាប់អារម្មណ៍ខ្លាំងទៀតផងដោយឡែកពិធីការនីឆ្នាំរូបនេះតែងតែធ្វើឲ្យទស្សនិកជននិងហ្វេនហ្វេនមានការចាប់អារម្មណ៍លើរូបសម្រស់របស់នាងជានិច្ចដោយរាល់ស្ទាយតែងខ្លួននាងມັນជាសូវចូលចិត្តស្លៀកពាក់សិចស៊ីប៉ុន្មានឡើយតែនាងនៅតែមានចំណុចគួរឲ្យទាក់ទាញដដែល ตัวอย่างแฟนแนะกอมตรอរបស់កញ្ញាជីជីធ្លាប់តែឃើញនាងស្លៀកសម្លៀកបំពាក់និងការតុបតែងខ្លួនបែបខ្ជូតខ្ជួតស៊ីវិល័យតែមុននេះបន្តិចនាងបានធ្វើឲ្យគ្រប់គ្នាផ្លិតជាមួយសម្រស់ផាត់មុខនិងស្លៀកឈុតកូនក្រមុំស្ទើរតែគ្រប់គ្នាតែម្ដងជាការពិតណាស់យើងកម្រនឹងបានឃើញតារាស្រីរូបនេះស្លៀកឈុតកូនក្រមុំបែបនេះណាស់ ដោយមើលទៅនាងពិតជាស្រស់ស្អាតបែបទន់ភ្លន់មិនថាកែវភ្នែកឬស្នាមញញឹមនោះទេចា៎ចា៎ហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូននេះចា៎គឺមានតែប៉ុណ្ណឹងចា៎ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចា៎ដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមកចា៎ហើយសូមបងប្អូនកុំភ្លេចជួយចែក Subscribe Like និង Share ម្នាក់មួយផងដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាបន្តទៀត ចាស់សូមអរគុណសូមជម្រាបលា